จะเจนคุณจะรู้ของใครและการหลบมาหรือว่าขอบอ่อนคุณเจ็บเยอะคุณแม่จะเลยทำให้เขาเจ็บคุณเลิกตัวแต่งแค่เพียงแต่จะทำให้เจ็บในพฤกษ์ทางไงอัตเตติดอปรำใบคายตุลาชนามปีปอนมาเพนิสสำไรกเตเพื่อบันดาบุญอะไรหุ่นแสนดำนางดอกปุ้งปูสำไรอาแกะมหาสนาบันไดดิโจหุ่นแสนในยุครอดบรรทัยในแปรริจุนจักรกัมพูชีบ้านอัญเชิญใจอำนาจจุนดอกบองโอนประชีพปรอดร้องครูดอกซาตึกจำนวนดอกคันดังเก่าอริธินิพนุปิงจำนวนใบปอนใบรอยแปดสมบูรณ์ครูซาได้ปิธีนิบานประพฤติในจุดวอดรัตนะได้จ้าฮาวอดกงปุ้งดอลทัดนกนงสังกัดสะสมเปิลคันดังเก่าอริธินิพนุปิงยงตามระบายการระบอบไอจะดอมคุ้งเสรยอภิบาลอริธินิพนุปิงบานอดังท้าสำหรับประชีพรอดนครนงคันดังเก่านี้มีนพุ่มจำนวนสายสปีหนึ่งสกัดจำนวนดอกมวยโดยมีนเตียจำนวนบุญปอนปรำบุญหกสับปรำขนองจนเล็กหนึ่งประชีพรอดจำนวนปรำปอนปรำรอยแปดสับประปีกรุษาสมาหนึ่งปีเมินใบปอนปรำรอยมาพินเนะได้ร่วงกรุดอยซาจำนวนตึกเพียงนี้ขนมจมนองปูรถได้รงครุฑดอยซาตึกจมนุนนกขันดังเก่าเตียงปรามป้อนปรามรอยแปดสับปรมปีกรุษานี้คือบานใจจูนรุยรอยจมนวนปีป้อนปีรอยใบกรุษาหนึ่งสอลใบป้อนใบรอยแปดสับบุญกรุษาได้สำหรับกติพระบัณฑิตบุญอันในหุ่นแสนอันเชิญใจจูนอิปตอลในปรกนี้นกขนมเอาการุพองได้สำหรับกติพระบัณฑิตบุญอันในหุ่นแสนบานสำหรับในกติริจิไดได้บานอันเชิญมาชุบบองโอนไปเชียบรถได้รงครุฑดอยซาตึกจมนุนในปีนี้ហើយក៏បានរួមសោករួមទុក្ខជាមួយបងប្អូនដែលកំពុងរងគ្រោះដោយសារទឹកជំនន់រយៈពេលកន្លងមកនេះផងដែរសម្តេចបានបន្តទៀតថានៅថ្ងៃនេះសម្តេចបានអញ្ជើញនៅក្នុងនាមតំណាងសម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានពំនាំនៅអំណោយរបស់សម្តេចតេជោតាមរយៈការផ្ដល់ពីបណ្ដាសពរស់ជននានាហើយក្នុងនោះក៏មានអំណោយចូលរួមរបស់កាកបាទក្រហមកម្ពុជាមួយចំនួនផងដែរសម្តេចកតេប្រពន្ធបានមានប្រសាសន៍ថាទូបីជាអំណោយនេះតិចឬច្រើនក្តីគឺជាការចូលរួមចំណាយក្នុងគ្រាមានអាសន្នដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងរងគ្រោះដោយសារទឹកជំនន់នាពេលនេះសម្តេចក៏បានថ្លែងអំណរគុណផងដែរដល់បណ្ដាសប្បុរសជនទាំងឡាយដែលបានចូលរួមជាសប្បុរសធម៌ជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាកាកបាទក្រហមកម្ពុជានាពេលកន្លងមកក្នុងការជួយដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងរងគ្រោះដោយសារទឹកជំនន់នាពេលនេះនៅក្នុងឱកាសនេះផងដែរសម្តេចកតេប្រពន្ធបុណ្ឌរនីហ៊ុនសែនក៏បានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវបន្តយកចិត្តទុកដាក់ថែរក្សាសុខភាពជាពិសេសរួមគ្នាទប់ស្កាត់ការរីករាលដាលចម្លងនៃជំងឺ COVID-19 ដែលប្រទេសយើងមិនទាន់រួចផុតដល់ឡើយនោះនឹងការពារសុវត្ថិភាពផ្ទាល់ខ្លួននៅក្នុងអំឡុងពេលនៃទឹកជំនន់នេះជាពិសេសកូនតូចតូចជនចាស់ជរាត្រូវថែរក្សាសុខភាពតាមរយៈការហូបស្អាតផឹកស្អាតនឹងការរស់នៅប្រកបដោយអនាម័យជាពិសេសពេលដែលទឹកស្រកវិញនោះអាសាមនេះធំជាងកូនណាំនេះធំជាងរាល់ឆ្នាំចារាល់ឆ្នាំអត់ទៅធំអីចឹងទេគាត់ថាយើងលិចមើលផ្ទះយើងទនៀបចឹងជ្រៅចឹងហ្នឹងណាតែវាមិនទៅជាចឹងទេដល់នេះឆ្នាំនេះដល់ហើយវាភ្លៀងពីលើផងគាត់ថាទឹកភ្លៀងក៏វាណានៃហើយលិចយកគាត់ទឹកភ្លៀងក៏លិចណានៃហើយបើភ្លៀងជាប់ហុកយ៉ាងនេះអារម្មណ៍សប្បាយបានស្ដាច់ទៅដាច់គាត់ជួយអំណោយឯណាពូកូនចៅលិចលងអស់ហើយស្រូវក៏លិចដែរលិចអស់ហើយស្រូវផុតចុងត្មងទឹកត្រឹមនេះទឹកស្ទះស្ទះទឹកត្រឹមនេះហើយខ្ញុំមូលឈឺដែរខ្ញុំទៅពើទៅអីអត់រួចហើយដាច់ផ្លូវដាច់អីសូមសម្ដេចសូមឲ្យសម្ដេចយើងបានអាយុវែងនេះមកជួយកូនចៅណាក្រុមការងារទាំងអស់មិននិយាយតែម្នាក់ទេឲ្យគាត់បានអាយុវែងបានមកជួយកូនចៅដឹកទឹកលិចនេះអូថ្ងៃនេះដូចថាខ្ញុំមានអារម្មណ៍អខ្លាំងណាស់ដែលបានសម្ដេចសម្ដេចហ៊ុនសែននិងសម្ដេចលោកជំទាវហ្នឹងហ្នឹងហើយដែលបានមកចែកអំណោយចែកអីឲ្យហ្នឹងឲ្យកូនចៅឲ្យលិចទឹកអស់ហើយហើយឥឡូវនឹងផ្លូវហ្នឹងក៏បាក់ជុំវិញដែរឲ្យទឹកស្រក់ទៅវិញសុំឲ្យសម្ដេចឲ្យសម្ដេច
ពុកនឹងឲ្យជួយធ្វើផ្លូវនឹងវិញផងហើយចង់កូនចៅធ្វើដំណើរចេញទៅណាក៏អត់រួចដែរទៅត្បូងគុំរួចទៅជើងគុំរួចទៅកៅគុំរួចដែរជុំវិញសិតតែទឹកទាំងអស់អំណោយនេះទោះបីតិចក្តីច្រើនក្តីហ្នឹងក៏កូនចៅត្រេកអរខ្លាំងដែរព្រោះអីបានជួយរំលែកនៅថាទុកលំបាករបស់កូនចៅនេះចឹងគ្មានអ្នកណាដែលថាមើលឃើញជាងសម្ដេចពុកទេលោកអើយអរគុណច្រើនណាស់អូយអរគុណណាស់ដល់សម្ដេចពុកហ៊ុនសែននឹងសម្ដេចម៉ែកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានមកចែកមណាយនៅសង្កាត់ទៀនសង្កាត់ទៀនមរលួគ្រប់សង្កាត់ទាំងអស់ដែលបានលេចទឹកហ្នឹងកូនចៅសូមជូនពរដល់សម្ដេចពុកសម្ដេចម៉ែហ៊ុនសែនហ្នឹងឲ្យគាត់មានបជនយុនយូរសម្ដេចដីជោហ្នឹងហើយកូនចៅលេចទឹកអស់ហើយបានជួយពេលហ្នឹងកូនចៅអរគុណណាលោកអើយហើយមណាយមានច្រើនណាសូមអរគុណដល់ក្រុមការងារដោយសម្ដេចដាច់ជោមដាច់ម៉ែកតេប្រិទ្ធបណ្ឌិតហើយនឹងក្រុមការងារកាកបាទក្រហមបានមានអំណោយមានទឹកវីតាល់មានមីមានកលមានលុយកូនចៅអរគុណមានទឹកត្រីទឹកស៊ីអ៊ីវអីហ្នឹងកូនចៅអរគុណហើយអរគុណខ្លាំងមែនតែនហ្មងរកអ្វីព្រៀបផ្ទឹមមិនបានទេប្រាប់អំណោយសម្ដេចដាច់ជោដែលផ្ដល់ជូនប្រជាពលរដ្ឋនៅរោងគ្រោះចំនួន 3,384 គ្រួសារនៅពេលនេះដោយក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីមួយកែទឹកត្រី3ដបទឹកស៊ីអ៊ីវ3ដបទឹកបរិសុទ្ធមួយកែឃីតមួយកញ្ចប់មានមុងភួយខ្នើយកន្ទេលនិងថវិកាចំនួន 50,000 រៀលជាមួយគ្នានោះកាកបាទក្រហមកម្ពុជាក៏បានផ្ដល់អំណោយមនុស្សធម៌ជូនដល់គ្រួសារដែលរងគ្រោះដោយសារទឹកចំនួនផងដែរដោយក្នុងមួយគ្រួសារទទួលបានមីមួយកែត្រីខមួយយូរមាន10កំប៉ុងនិងទឹកសុទ្ធមួយកែនិងផ្ដល់ជូនសាខាកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញចំនួន100លានរៀលផងដែរយកម្ចាស់ជួយលោតហើយបងជួយណាសាច់ស្អាតលឺរលោងមានស្រលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងក្តៅយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខេមផេនឆ្នាំពណ៌ជាតិឈ្នះកាក់លុយភ្លាមៗពីធុងថ្នាំលាប MC បន្ទាប់ពីប្រើប្រាស់ថ្នាំលាបរួចសូមកុំភ្លេចត្រួតពិនិត្យនៅបាតធុងដើម្បីស្វែងរកកាក់លុយឈ្នះពី1ដុល្លាររហូតដល់100ដុល្លារជាច្រើនរង្វាន់ជាវកាន់តែច្រើនឈ្នះកាន់តែច្រើនកម្មវិធីចាប់ផ្ដើមពីថ្ងៃនេះរហូតដល់ថ្ងៃ31ធ្នូ2020លោកអ្នកអាចជាវថ្នាំលាប MC និងបដូររង្វាន់នៅតាមបណ្ដាសាខាលោកគ្រឿងសំណងហួតជា25ខេត្តក្រុងទូទាំងប្រទេស MC Pen ថ្នាំពណ៌ធម្មជាតិ